សួស្តីអ្នកទាំងអស់គ្នាចាអឺគឺនាងខ្ញុំទៅតែបានអានសភៅមួយហើយវាមានចំណល់ជាប់នៅក្នុងគូកបាននឹងរហូតហើយសភៅហ្នឹងគឺតាក់ទងជាមួយនឹងរឿងមួយតោះឥឡូវចាំស្ដាប់ចប់ចាំជួយប្រាប់នាងខ្ញុំទាំងអស់គ្នាថាអ្នកទាំងអស់គ្នាគិតមិនអឺសភៅហ្នឹងគឺនិយាយអំពីរឿងមួយដែលតាក់ទងជាមួយនឹងមនុស្សប្រុសនិងមនុស្សស្រីកាលពីមុននៅលើពិភពលោករបស់យើងគឺតែស្អាតអត់មានមនុស្សទេអញ្ចឹងហើយទៅបានជាព្រះទ្រង់បានបង្កើតនៅមនុស្សប្រុសច្រើនអ្នកមែនតែនមកលើពិភពលោកនៅពេលដែលចាប់ផ្ដើមមានមនុស្សប្រុសនៅលើភពផែនដីពិភពលោករបស់យើងចាប់ផ្ដើមមានសង្គ្រាមចាប់ផ្ដើមមានការបង្ហូរឈាមការបាញ់បោះសម្ដីអសុរោះនិយាយទៅគ្រប់បែបយ៉ាងនៅលើពិភពលោកនោះគឺចាប់ផ្ដើមមានការគេហៅថាប្រឆាំងគ្នាទាស់តែងគ្នារហូតអញ្ចឹងហើយព្រះក៏បានគិតថាប្រសិនបើនៅតែមានរឿងចឹងកើតឡើងទៀតពិភពលោកនឹងបាត់ពុតមនុស្សហើយអញ្ចឹងព្រះក៏បានយកឆ្អឹងកងខ្នងរបស់បុរសត្រឹមតែ3កងឆ្អឹងកងខ្នងតូចៗហ្នឹង3កងមកបង្កើតជាជីវិតមួយទៀតដែលគេហៅថាមនុស្សស្រីមនុស្សស្រីកើតចេញពីឆ្អឹងកងខ្នងរបស់បុរសត្រឹមតែ3កងតែប៉ុណ្ណោះហើយមនុស្សស្រីត្រូវបានបង្កើតឡើងឲ្យមានអវយវៈស្រដៀងតែមិនទាំងអស់ជាមួយនឹងប្រុសមនុស្សប្រុសបង្កើតឡើងឲ្យមានភាពអង់អាចមនុស្សស្រីបង្កើតឡើងឲ្យមានភាពទន់ភ្លន់មនុស្សប្រុសបង្កើតឡើងឲ្យមានសេចក្តីមុតហើយនឹងរឹងមនុស្សស្រីបង្កើតឡើងឲ្យមានសេចក្តីផ្អែមហើយត្រជាក់មនុស្សប្រុសបង្កើតឡើងឲ្យមានសាច់ដុំរឹងតែមនុស្សស្រីបង្កើតឡើងឲ្យមានស្បែកទន់រលោងអញ្ចឹងហើយចាប់ផ្ដើមតែមានមនុស្សស្រីនៅលើពិភពលោកពិភពលោកក៏បានកែប្រែមែនពិភពលោកចាប់ផ្ដើមមានសួនផ្កាចាប់ផ្ដើមមានស្នេហាចាប់ផ្ដើមមានសំនៀងកូនងាយំចាប់ផ្ដើមមានគេហៅថាសំលេងសោកសបាយអាក់អាយអឹងកងពេញពិភពលោកតែម្ដងអញ្ចឹងនេះជាអ្វីដែលសភៅនឹងគាត់និយាយចាហើយអញ្ចឹងនាងខ្ញុំបានអានសភៅនឹងហើយនាងខ្ញុំគិតក្នុងចិត្តថាតើហេតុអ្វីទៅបានជាមនុស្សស្រីត្រូវបានបង្កើតឡើងនៅលើផែនដីបង្កើតឡើងដើម្បីផ្លាស់ប្ដូរអ្វីហើយបង្កើតឡើងដើម្បីបន្ថែមអ្វីនៅក្នុងអត្ថន័យរបស់សភៅគឺគាត់តទៅទៅលើថាមនុស្សស្រីកើតឡើងមកដើម្បីបញ្ឈប់សង្គ្រាមកើតឡើងដើម្បីបញ្ជូននៅសន្តិភាពមកកាន់ពិភពលោកកើតឡើងដើម្បីបញ្ជូននៅពណ៌សម្បុរចាមកកាន់ពិភពលោកអញ្ចឹងហើយសម្រាប់ចានាងខ្ញុំនាងខ្ញុំគិតថាសម័យនេះទៅហើយមនុស្សស្រីគ្រប់គ្នាគឺអាចមានសិទ្ធហើយក៏មានសមត្ថភាពដូចបុរសអញ្ចឹងមនុស្សស្រីភាគច្រើនដែលគាត់បានតាំងសាលាគាត់មានចំណេះដឹងមានទស្សនវិស័យបុគ្គលជោគជ័យដែលជាមនុស្សស្រីក៏មានច្រើនហើយអ្នកខ្លះថាមនុស្សស្រីត្រូវតែទន់ភ្លន់តែអត់ទេសម័យនេះមនុស្សស្រីខ្លះគឺគាត់ទៅជីមទៅហាត់ប្រាណចាំមានសិទ្ធនោះដូចបុរសចឹងនេះខ្ញុំទៅតែបានឃើញក្រោយនេះគឺមានមនុស្សស្រីម្នាក់គាត់ផ្លែងណាចាបាន4ម៉ោងជាងចាអញ្ចឹងគឺគាត់ខ្លាំងមែនទែនបែកឯកតកម្មពិភពលោកក៏បានដែរអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាចាគិតបែបណាដែរថារឿងមួយនេះគាត់ចង់និយាយនឹងត្រូវឬខុសហើយយល់ដូចនាងខ្ញុំយល់អត់ទេខមមិនម្នាក់មួយម៉ាត់មកថាអ្នកទាំងអស់គ្នាគិតបែបណាថាមនុស្សស្រីបង្កើតឡើងទៅលើផែនដីដើម្បីអ្វីចាអរគុណច្រើនចាពីនេះ